ដឹកបើយើងទឹកភ្នែកហូរជ្រែកស្បែករីកព្រៃទឹកភ្នែកបងស្រក់ព្រោះរឿងហេតុក្រំហាទេកូន 2,000 years later. យប់នេះស្ងាត់ស្ងាត់បានចំឡើយទឹកភ្នែកហូរជ្រែកស្បែករីកព្រៃទឹកភ្នែកបងស្រក់ព្រោះរឿងហេតុអ្វីក្រំហរតីកណ្ដាលភុំបងអង្គុយញ៉ាំស្រាលទឹកភ្នែកនឹកអូនពេកទៅបែកទ្រូងហើយតើនឹងទេមានមេបងនៅត្រានត្រើយអាទិជ័យណាស់ហើយនឹងបងទេប្រលឹងទឹកភ្នែកបងស្រក់មិនមែនគ្មានបញ្ហាហេតុហើយជីវ៉ាហឹងដូចជា។